ខេឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅកន្លែងមហោស្រពដើម្បីយើងទៅមើលគុនហើយឥឡូវនេះខ្ញុំវីដេអូបណ្ដាលនេះគឺខ្ញុំអត់បាននិយាយមកប្រទេសគេគឺតាមផ្លូវបណ្ដាលនិយាយបណ្ដាលចាអូខេឥឡូវចាំយើងចូលរួមទស្សនាតាមដងផ្លូវរបស់គ្នាឥឡូវនេះនៅកោះកុងយើងភ្លៀងមេឃកំពុងតែភ្លៀងតែវាមិនអីទេឥឡូវចាំជួបគ្នានៅកន្លែងគុនរបស់គ្នាអូខេ Let's go OK ឥឡូវនេះខ្ញុំបានមកដល់កន្លែងមហោស្រពកោះកុងហើយជាឥឡូវនេះខ្ញុំបានចូលមកដល់កន្លែងមហោស្រពដើម្បីយើងមើលគុនអស់គ្នាហើយគុនគេចាប់ដើមមកចាប់ដើមលេខ2ហើយគុនហ្នឹងលេខ2ថ្ងៃគឺចាប់ពីថ្ងៃទី9ហើយថ្ងៃទី10តែថ្ងៃទី9ដល់30វល់ជាប់រៀនបានអត់ទេចាប់ថ្ងៃទី10បានមកទៅជាហើយយ៉ាងមិញទៀតមកលោកនេះមក6នាក់ហើយដំបងបងមកដែរតែគាត់វល់ម៉ាក់អីវិញគាត់រូមកដែរតែគាត់វល់ហើយដាក់មកទៀតអូខេអានលានេះចាំយើងចូលរួមទស្សនាបន្តទៀតថាតើយើងនឹងធ្វើអីទៀតយ៉ាងអូខេ Let's go អូខេអានលានេះយើងដល់បងមើលរឿងហើយយ៉ាងអូខេអានលានចាំយើងចូលរួមទស្សនាអស់មកពីការមើលរឿងជិញ្ជិញខ្មោចនេះគឺជា trailer ទេយ៉ាងអូខេអានលានចាំយើងចូលរួមទស្សនាអស់មកអូខេចិញ្ចៀនដែលយើងពាក់រាល់ថ្ងៃតើដឹងទេថាពីមុនជារបស់អ្នកណាមានប្រភពមកពីណាចូលបើចិញ្ចៀននោះជាចិញ្ចៀនរបស់ខ្មោចគេនឹងមកយកចិញ្ចៀនរបស់គេវិញអ្នកដែលពាក់ព័ន្ធនឹងចិញ្ចៀនខ្មោចនោះនឹងត្រូវម្ចាស់ចិញ្ចៀនតាមសម្លាប អ្នកដែលពាក់ព័ន្ធនឹងចិញ្ចៀននោះទាំងប៉ុន្មានអាចគេចផុតពីសេចក្តីស្លាប់ដែរឬទេតើអ្នកណាអាចជួយពួកគេបានសូមលោកប្រុសលោកស្រីទុកចិត្តចុះសន្តិសុខ3នាក់ដែលខ្ញុំដាក់នៅផ្ទះលោកប្រុសលោកស្រីសត្វតែជាកម្ពូសន្តិសុខមេដល់លំភ្នំរលាយក៏មិនរញរាមនុស្សចោលគ្នាធាននេះកាពីឲ្យគប់អណាញញៃតាមកាប់មកឲ្យឲ្យងាប់មិនឲ្យទ្រាំលោកញ៉ាំងបាត់បង់ឡើយស្វាយមិនផ្លែរបស់អស់លោកអ្នកស្មើនឹងជីវិតគ្រួសារខ្ញុំ3ពឹស
ទីបំផុតទោះទៅដល់ជើងនេះត្រូវតែទៅតាមរកជញ្ជីននោះមកសងម្ចាស់ដើមគេវិញអូខេឥឡូវនេះខ្ញុំបានមកដល់ផ្ទះហើយម្យ៉ាងទៀតគឺខ្ញុំបានមកដល់ស៊ីតយោខ្ញុំវិញហើយនិយាយពេកស៊ីតយោហើយបន្ទាប់ពីការមើលរឿងក៏ដូចជាអ្នកនរអស់គ្នាបន្ទាប់ពីមើល trailer នៃរឿងរបស់ជញ្ជីងខ្មោចហើយគឺមានអារម្មណ៍មិនដែរបើសិនជាខ្លាចរន្ធត់អាចប្រាប់ខ្ញុំបាន comment ពីក្រោមវីដេអូនេះដល់អ្នកនរយាហើយឥឡូវនេះខ្ញុំនិយាយពីរឿងនោះតិចរឿងហ្នឹងគឺចង់និយាយពីជញ្ជីងមួយដែលបោះបង់ចោលគឺនឹងបើសិនជាខ្ញុំមើលមាននារីម្នាក់ហើយបុរសម្នាក់គាត់បានទៅលេងកន្លែងមួយដែលឆ្ងាយហើយម្យ៉ាងមួយទៀតគឺពេលដែលថតរូបហ្នឹងគឺនារីម្នាក់ហ្នឹងគាត់បានជួនជៀនអានជៀនគាត់ហ្នឹងអានជៀនខ្មោចហ្នឹងដល់ពេលជួនជៀនទៅគាត់បានទៅយកជៀនដល់ពេលទៅយកទៅឡានបុកទាំងពីរនាក់ហ្នឹងស្លាប់មកស្លាប់មួយរំពេចអេអត់តស្លាប់ទេអាប្រុសនៅនំស្រីដល់ពេលបុកហើយដល់ពេលអាប្រុសនោះយកជៀនពាក់លើដៃស្រីហ្នឹងយ៉ាហើយបន្ទាប់ពីយកដៃពាក់ទៅគឺរឿងហ្នឹងដល់ពេលខ្ញុំមើលដូចអ្នកនរគ្នាបានដឹងអញ្ចឹងបើសិនជាខ្ញុំនិយាយទៅអ្នកខ្លះយល់អ្នកខ្លះក៏មិនយល់ដែរព្រោះអីអត់បានឃើញផ្ទាល់បើសិនជាអ្នកនរគ្នាបានមើលផ្ទាល់អ្នកនរគ្នាប្រហែលជាដឹងហើយយ៉ានៃសាច់រឿងហ្នឹងតើវាមិនយ៉ាងម៉េចយ៉ាអញ្ចឹងមកទៀតគឺរឿងហ្នឹងគឺជញ្ជីងហ្នឹងគឺធ្វើសម្រាប់មនុស្សហ្មងសម្រាប់មនុស្សអត់ពីមួយចូលមួយអត់ពីមួយចូលមួយយ៉ាហើយអូខេឥឡូវនេះបែអរេអស់ហើយដឹងអត់មានអីត្រូវនិយាយទៀតទេបើសិនជាអ្នកនរអស់គ្នាចង់ទៅមើលអាចទៅមើលបានជញ្ជីងខ្មោចយ៉ាអូខេយ៉ាយ៉ាអូខេហើយម្យ៉ាងមួយទៀតគឺងាយនឹងមានញ៉ាំអីជុំគ្នាយ៉ាចាំថតទៀតអូខេញ៉ាំអីជុំគ្នាទៀតហើយមើលរឿងហើយជប់លៀងញ៉ាំអីជុំគ្នាហ្នឹងហើយអូខេចាំយើងជួបគ្នានៅពេលងាយទាំងអស់គ្នាអូខេ Let's go អូខេឥឡូវនេះដល់ម៉ោងធ្វើម្ហូបហើយយ៉ាអូខេជួបទស្សនាអ្នកគ្នាໃນការធ្វើម្ហូបយ៉ាកម្មវិធី